tropic sun grows cold. Yeah, you have to go. Wait, honey.
ព្រះអង្គធំតែម្ដងមានទៅដល់ដើមចំបៃដើមចំប៉ាច្រើនណាស់ នេះគឺជាដើមផ្កាចំប៉ានៅលើព្រះអង្គធំ Thank you.
ជាកត់ចូលចិត្តមកភ្នំគូលែននេះណាដើម្បីឧទ្ទិសដល់ព្រហ្មញ្ញសាសនា Nhiều ấn địa cất chô chật Màu Phnom Kulen đi mà Đâm bay ở tư áo Phnom Kulen Kulen
than I was.